សូមជូនរឿងខ្មោចដើមចេកជ្វាក្នុងសម័យកាលលង្វែកនាឆ្នាំ1579គឺជាសម័យដែលពោពេញទៅដោយទោសភ័យបរិសុទ្ធជាប្តីត្រូវបង្ខំចិត្តចាក់ចេញពីភូមិកំណើតដើម្បីស្វែងរករបរចិញ្ចឹមជីវិតដោយទុកភរិយាដ៏កំសត់ឲ្យនៅម្នាក់ឯងក្នុងផ្ទះយ៉ាងឯកោគ្រានោះគ្រោះអាសន្នរោគបានវាយលុកភូមិធានយ៉ាងសាហាយម្នាក់គិតតែពីបំណងរត់យករួចខ្លួនចៅផ្ទះសម្បែងឲ្យនៅស្ងាត់ជ្រងំលើកលែងតែស្រីរតដែលកំពុងដង្ហក់ស្លាប់បាត់បង់ជីវិតទាំងក្តីនឹកប្តីព្រះសង្ឃពីរអង្គនិមន្តមកដល់ភូមិដែលស្ងាត់ជ្រងំនេះក៏ត្រូវបានអ្នកភូមិនិមន្តឡើងឆាន់ចង្ហាន់តែអ្វីហាក់ប្លែកខណៈដែលម្ចាស់ប្រទេសសូមកុំឲ្យលោកសូត្រធម៌ករណីយមេត្តាសូត្រដែលជាធម៌ផ្សាយមេត្តាដល់ពពួកសព្វសត្វគ្រាន់តែចាប់ផ្ដើមសូត្រធម៌មេត្តាសូត្រភ្លាមស្រាប់តែគ្រប់យ៉ាងរលាយបាត់អស់ផ្ទះដ៏ស្អាតប្រែក្លាយជាគុម្ពឫស្សីចង្ហាន់ក្លាយជាធ្យូងចំណែកព្រះសង្ឃទាំងពីរជាប់នៅលើជុំឫស្សីយ៉ាងខ្ពស់ត្រដែតនាយប្តីបានត្រឡប់មកវិញទាំងក្តីសប្បាយចិត្តដោយមិនដឹងថាប្រពន្ធខ្លួនបានលាចាកលោកឡើយទោះបីជាមានការប្រមានពីអ្នកបរទេសនិងព្រះសង្ឃនៅតាមផ្លូវយ៉ាងណាក៏ដោយក៏ក្តីនឹកភរិយាបានបាំងភ្នែកនាយប្តីឲ្យមើលមិនឃើញការព្រឹត្តពេលទៅដល់ផ្ទះភ្លាមនាយជាប្តីឃើញប្រពន្ធរត់មកទទួលធម្មតានាំចូលទៅក្នុងផ្ទះអ្វីហាក់ដូចជានៅដដែលតែភាពស្ងៀមស្ងាត់ក្នុងភូមិបានធ្វើឲ្យនាយជាប្តីមានអារម្មណ៍ប្លែកក្នុងចិត្តមួយយប់កន្លងផុតទៅនាយជាប្តីចាប់ផ្ដើមងឿងឆ្ងល់នឹងអាកប្បកិរិយាចម្លែករបស់ប្រពន្ធនឹកដល់សម្ដីព្រះសង្ឃនិងអ្នកបរទេសដែលបានប្រាប់គាត់ក៏ចាប់ផ្ដើមសង្ស័យការពិតដើម្បីរកការពិតនាយជាប្តីក៏សម្រេចចិត្តធ្វើពិធីបើកភ្នែកឃើញខ្មោចគាត់យកកំបោរមកគូសសញ្ញាជើងកោយនៅលើដីជុំវិញផ្ទះរបស់គាត់លុះពេលក្រាបចុះមើលតាមប្រហោងជើងកោយគាត់ក៏បានឃើញការពិតដ៏គួរឲ្យរន្ធត់ប្រពន្ធរបស់គាត់មិនមែនជាមនុស្សទៀតទេតែជាខ្មោចអណ្ដាតវែងកំពុងលួកឆ្កឹះវែតបាយមុននឹងរត់នាយជាប្តីបានយកក្អមមកចោះឲ្យហូរទឹកធ្វើជាសម្លេងជុះនាមនេះជាល្បិចដើម្បីបញ្ឆោតខ្មោចប្រពន្ធឲ្យនាងស្មានថាគាត់មិនទាន់បានរត់ចេញទេពេលរងចាំយូរពេកមិនឃើញប្តីត្រឡប់មកវិញនាងខ្មោចក៏ដឹងថាប្តីបានលបួងរត់គេចក្មួយក្តីក្រោធខឹងក៏ផុសឡើងនាងចាប់ផ្ដើមតាមពីក្រោយប្តីរបស់នាងដោយមិនអាចតាមប្តីទាន់នាងខ្មោចក៏កាឡាខ្លួនជាខ្មោចអសរិកាយមានកម្ពស់ពុនដើមត្នោតរូបរាងដ៏ធំសម្បើមនោះកំពុងតែដេញតាមចាប់ប្តីយ៉ាងប្រកៀបប្រកិតនីប្តីរត់ទៅបង្គៈដាវឃ្លៅហើយក៏បានលោតពូនក្រោមដើមបាយម៉ាតរុក្ខជាតិនេះមានអំណាចអាចបំបាំងភ្នែកខ្មោចព្រាយបិសាចមិនឲ្យមើលឃើញបាននាងខ្មោចដើរក្រវែលរកប្តីមិនឃើញក៏ស្រែកសួររកប្តីរបស់នាងយ៉ាងទ្រហឹងនាងខឹងសម្បាជាខ្លាំងដែលប្តីអាចលាក់ខ្លួនពីនាងបាន